ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតសំហើយជាប្រពន្ធមួយរត្រីរបស់ខ្ញុំមិនតននិយាយអ្វីក៏យល់ទៅហើយឡោះអញ្ចឹងឱកាសនេះខ្ញុំប្រគល់ឲ្យនាងចុះប៉ុន្តែខ្ញុំត្រូវសាកល្បងនាងសិនថាយ៉ាងម៉េចអ្នកប្រុសអ្នកប្រុសចង់ធ្វើអីចូលទៅគឺដឹងហើយមីនអើអ្នកនាងអើអ្នកប្រុសមានតែពូគេនេះហើយដែលនៅក្នុងស្ថានភាពខ្ញុំស្មានតែរៀបការជាមួយលោកម្ចាស់យានលោកស្រីពូយើងត្រូវឆាប់ត្រឡប់ទៅវិញហើយលោកលោកជាអ្នកណាទៅតើមានរឿងអីទៅកូនស្រីលោកធ្វើឲ្យខ្ញុំមិនពេញចិត្តលោកថាខ្ញុំគួរចាត់ការយ៉ាងណាទៅនាងជាមនុស្សរបស់កូនហើយហើយចង់ចាត់ការជាមួយក៏ចាត់ការទៅបានលឺហើយមែនទេពុកអូននិយាយថាឲ្យបងចាត់ការយ៉ាងណាក៏បានអញ្ចឹងប្រាប់មកឲ្យបងចាត់ការយ៉ាងម៉េចមុននេះអូននិយាយថាឲ្យបងទុកជីវិតឲ្យអូនដើម្បីតថ្លៃជាមួយលូអ៊ីមែនទេកាន់ទៅចង់ឲ្យបងមើលមើលតែកាន់ទៅកាន់ទៅកាន់ទៅបន្តិចទៀតអូនហ៊ានប៉ុណាកុំអីបងស្រីបងបងស្រីនាងទៅចុះឆាប់សម្រាប់នាងទៅកុំអីអ្នកនាងអ្នកនាងកុំអីអ្នកនាងអ្នកនាងកុំសម្រាប់ខ្ញុំអីតែអ្នកនាងកុំសម្រាប់ខ្ញុំអីអើយអើអើយអ្នកនាងកំសម្លាប់ខ្ញុំអីខ្ញុំគឺយន់យ៉ាងជាមនុស្សចំណិតរបស់អ្នកនាងកំសម្លាប់ខ្ញុំមិនបានកាកំសាកបែបនេះប្រាប់ខ្ញុំមកបន្ទប់នាងតើអាចធ្វើការអីបានខ្លះទៅហ៎អ្នកនាងកំអីអ្នកនាងខ្ញុំសំបងកំអីបងស្រីអ្នកនាងកំសម្លាប់ខ្ញុំអីអាប់ឡើងទៅអ្នកនាងសំបងអ្នកនាងកំសម្លាប់ខ្ញុំអីទៅទៅជិះនឹងទៅកំអីអ្នកនាងខ្ញុំមិនតន់ចង់ស្លាប់ទេអឺអអអខ្ញុំមិនបានសម្លាប់ទេខ្ញុំមិនបានសម្លាប់ទេនាងនឹងហើយអ្នកសម្លាប់ពួកយើងឃើញច្បាស់ណាអត់ទេ
ចិត្តហ៊ានគួសមថាប្រឡោះមកមើលមើលអ្នកណាគួជាអ្នកសម្លាប់អត់ទេកាន់តែបានល្អទៅចាប់ឡើងអើកំអីអើកំអីកំអីបងស្រីកុំខ្ញុំដឹងកំហុសហើយបងស្រីកុំសម្លាប់ខ្ញុំអីខ្ញុំដឹងកំហុសហើយខ្ញុំដឹងកំហុសហើយអ្នកប្រុសអ្នកប្រុសទៅបីជាពួកគេអាក្រក់ចំពោះខ្ញុំប៉ុន្តែក្នុងខ្លួនខ្ញុំនៅមានឈាមរបស់ត្រកូលជនខ្ញុំសម្លាប់មនុស្សក្នុងគ្រួសារមិនបានទេអ្នកប្រុសខ្ញុំសំវណ្ណអ្នកប្រុសសំវណ្ណអ្នកប្រុសដែលលែងគ្រួសារខ្ញុំតែអាខ្ញុំធ្វើអ្វីក៏បានដែរអ្នកប្រុសនិយាយបានល្អមែនបាទខ្ញុំយល់ដល់ភាពកតញ្ញូរបស់នាងបាទនេះទៅចុះថ្ងៃនេះបើសិនជានាងព្រមសម្រាប់ខ្លួននៅត្រង់នេះខ្ញុំដោះលែងគ្រួសាររបស់នាងជីវិត1ដូចយ៉ាងជីវិត3ពេញចិត្តទេអត់ទេអត់ទេអត់ទេខ្ញុំស្លាប់មិនបានទេខ្ញុំមិនចង់ស្លាប់ទេមិនចង់ស្លាប់មែនទេពុកសុំអង្វរកូនកូនត្រូវតែជួយឈីអឺត្រូវតែមានអ្នកស្នងត្រកូលឈុនជឿពុកសុំអង្វរពុកសុំអង្វរអូអូបងស្រីពុកសុំស្លាប់ជំងឺអីចុះបងលោកប្តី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 សម្រាប់គេអីលោកប្តីលោកប្តីបងលោកប្តីអត់ទេខ្ញុំមិនតន់ចង់ស្លាប់ទេពួកឯងជាសត្វនៃរាជានពួកឯងនឹងស្លាប់កូនប្រុសកូនប្រុសដាក់តែម៉ែខ្ញុំទៅអត់ទេអ្នកម៉ែអ្នកម៉ែអ្នកម៉ែល្អណាស់ក្រឡាក្រឡាមកក្រឡាមកល្អណាស់ល្អណាស់ខ្ញុំចូលចិត្តមនុស្សស្រីឆ្លាតនេះត្រូវចាំឲ្យបានច្បាស់ណានេះគឺព្រោះតែលោកអ៊ីបងចដូនមួយរបស់នាងគេសុខចិត្តជួយជួនជីងសៀតែមិនព្រមជួយនាងទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV គំនិតទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតបាទនាងស្អប់ស្អប់គេត្រូវលូអ៊ីជាដើមហេតុនៃរឿងទាំងអស់ម្យ៉ាងទៀតនាងត្រូវចាំណាពេលនេះមានតែនាងនៅជាមួយខ្ញុំប៉ុណ្ណោះទេទើបនាងអាចចាត់ការលូអ៊ីតតែនាងត្រូវស្ដាប់តាមខ្ញុំមិនដូច្នេះទេចំណុចបញ្ចប់របស់នាងគឺបែបនេះយិនផងសម្អាតឲ្យស្អាតទៅបានអ្នកប្រុសលោកម្ចាស់រកឃើញអីគុណភាពរំសួរដែលយកមកបានគឺល្អជារំសួរក្នុងកំភ្លើងរបស់នាងមានន័យថារ៉ែដែកនៅក្នុងល្អាងនោះមិនធម្មតានោះទេអ្នកម្ចាស់ចង់ប្រាប់ថាបើរ៉ែដែកនៅទីនេះយកទៅផលិតជាឧបករណ៍សម្រាប់ផលិតអាវុធជាងមានអានុភាពខ្លាំងអានុភាពទ្វេដង
ជីករ៉ាដៃមិនប្រមាណទេតែផលិតអាវរខ្លួនឯងមានតប្រហែលជីវិត9ពូនយានសេវ៉ាហេតុដល់ថ្នាក់នេះផងយើងកំភ្លេចគេគឺជាកាឡាទុយមានអ្វីដែលមិនហ៊ានធ្វើទៅហើយតែរឿងនេះមិនខ្លាចទៅជារឿងធំព្រះអង្គគ្មានថ្ងៃដឹងនោះទេនិយាយត្រង់ក្រៅពីព្រះអង្គមានអ្នកណាខ្លះមិនខ្លាចត្រកោយានសម្បិតត្រកោលូរបស់លោកម្ចាស់នៅជាផ្លូវអីគេលោកម្ចាស់នំចាក់កថាបើលក់របស់ពួកនេះឲ្យបន្ទាយសង្ជីខ្ញុំខ្លាចជាសថៃទេនៅក្នុងចិត្តរបស់នាងគឺគិតតែពីរឿងប្រាក់ទេមែនទេហឹមទីសិទីសិហឹមខ្ញុំមានរឿងនិយាយជាមួយនាងតែក្រោយពេលស្ដាប់ហើយហាមឆេឆាវណាស់មានរឿងអីរកសិលច្បងឃើញហើយប៉ិនមែនទេល្អខ្លាំងណាស់ប៉ុន្តែរឿងអីទៀតពតតែយ៉ាងយើងធ្លាក់ជ្រោះពេលនេះរកគេមិនទាន់ឃើញទេថាម៉េចជ្រោះនោះនៅម្ដុំណាឆាប់នាំខ្ញុំទៅតើតែលោកម្ចាស់វិវរហើយមានអីទៅតើក៏ឈុនការរឿងហើយការតែរឿងលោកម្ចាស់ខ្ញុំពិនិត្យមើលហើយមនុស្សតកលឈុនគឺមិនរស់សូម្បីតែម្នាក់ទិញមឈូសរួចបញ្ចុះសពឲ្យបានល្អផងទៅបាទលោកម្ចាស់ឈប់សិនចាំមិញអើពេលនេះតកលស៊ឺម៉ាត្រូវរូបអស់ហើយបញ្ជូនមនុស្សទៅស៊ឺមើលទៅប្រាប់ឲ្យនាងដឹងរឿងនេះផងទៅបាទរកយូរហើយហេតុអីរកមិនឃើញអញ្ចឹងណោះឬមួយយ៉ាងជាគេមិនបានមកទីនេះទេសេសៀវតែយ៉ាងធ្លាក់ជ្រោះតាំងពីពេលណាចាំថ្ងៃហើយហាត់អីលោកមិនឆាប់ប្រាប់ខ្ញុំខ្ញុំខ្លាចនាងបារម្ភនឹងណាហើយសង្ឃឹមថារកបានតម្រូវចុះបើបងសង្កូននិយាយថាតែយ៉ាងធ្លាក់ផ្លូវជ្រោះរួចបាត់ដល់តាមផ្លូវអញ្ចឹងច្បាស់ជានឹងម្ដុំនេះមិនខានប៉ុន្តែពួកយើងតាមរកយូរហើយបើមានអ្វីកើតឡើងគួរតែមានតម្រូវខ្លះឃើញស្អីមែនទេនេះជាដានជើងមនុស្សប្រុសស្បែកជើងនេះធំជាងស្បែកជើងទូទៅលើស្បែកជើងមានធ្មេញសាត់ទំហំធ្មេញសាត់បានប្រមាណមើលទៅគួរតែជាស្បែកជើងសេះធម្មតាមើលតាមចម្រើននៃស្បែកជើងនេះមនុស្សម្នាក់នេះច្បាស់ជាស្ពាយរបស់ធនមិនខានមានន័យថាបាក់ខ្ញុំស្មានមិនខុសតែយ៉ាងត្រូវអ្នកភូមិម្ដុំនេះជួយតែពួកយើងត្រូវតោះលោកម្ចាស់នៅនាងមីងនៅទីនេះមីនអើបងធំបងធំមិនបានចៃនៅទីនេះរាជការរបស់ភូមិគ្រឹះសើមកឆាងអានហើយតាមឋានៈរបស់ខ្ញុំនៅពេលនេះខ្ញុំត្រឡប់ទៅត្រកោឈុនមិនបាននោះទេត្រកោឈុនកើតរឿងដូចគ្នាថាម៉េចបងធំថាគ្រួសារខ្ញុំយ៉ាងម៉េចហើយជំនាញមានគេសម្លាប់មនុស្សត្រកោឈុនអ
អត់ទេមិនមែនខ្ញុំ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 ទេទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត